វិធីនេះឧបត្ថម្ភដោយសាកលវិទ្យាល័យអន្តរជាតិជាសាកលវិទ្យាល័យឯកជនដែលឈានមុខគេនៅកម្ពុជាចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អានគណៈពេលនេះវត្តមានរូបនេះខ្ញុំសុខសប្បាយពីស្ថានីយ៍ទូរទស្សន៍និពន្ធ NTV ដែលស្ថិតនៅទីតាំងនៅសាកលវិទ្យាល័យអន្តរជាតិដែលហៅកាត់ថា IU ចាបងប្អូនបានជ្រាបទៅហើយឬក៏បានស្គាល់រួចមកហើយដែលសាកលវិទ្យាល័យអន្តរជាតិគឺជាសាកលវិទ្យាល័យឯកជនមួយដែលបានបង្កើតឡើងមុនគេនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលនៅក្នុងប្រទេសកម្ពុជាឥឡូវនេះសាកលវិទ្យាល័យអន្តរជាតិបានពង្រីកសក្តានុពលរបស់ខ្លួនបានបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលនិងបណ្ដុះបណ្ដាលធនធានមនុស្សក្រៅពីជំនាញពីវិស័យសុខាភិបាលផងដែរដែលយើងឃើញថាសក្តានុពលពិសេសរបស់សាកលវិទ្យាល័យអន្តរជាតិចាគឺកត្តាមានច្រើនប្រភេទផងដែរដែលមានភាពល្បីល្បាញរន្ទឺនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងគ្រឿងបរិក្ខារចាគឺគ្រឿងបរិក្ខារគឺទំនើបស្តង់ដារអន្តរជាតិមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងសក្តានុពលធនធានមនុស្សចាធនធានសាស្ត្រាចារ្យដែលសម្បូរទៅដោយសាស្ត្រាចារ្យល្បីៗជំនាញបញ្ចប់ពីបរទេសដែលបានផ្ទេរចំណេះជំនាញពិតប្រាកដមួយជូនទៅដល់បងប្អូនយើងចាមួយវិញទៀតសាកលវិទ្យាល័យអន្តរជាតិនៅក្នុងមហាវិទ្យាល័យវេជ្ជសាស្ត្រចាសម្រាប់ឆ្នាំសិក្សាថ្មីនេះនិស្សិតរបស់យើងគឺមានឱកាសប្រឹក្សាយោបល់ក៏ដូចជាការចុះកម្មសិក្សាជាមួយនឹងដុកទ័រពីបរទេសចំនួន3រូបផងដែរចាសាកលវិទ្យាល័យអន្តរជាតិគឺមាន Department ចាគឺជំងឺត្រចៀកច្រមុះនិងបំពង់កចាគឺសាស្ត្រាចារ្យបណ្ឌិតចាអ៊ីវ៉ាន់និង Department ជំងឺមហារីកចាគឺវិជ្ជបណ្ឌិតចាតាចាណានិង Department ជំងឺទូទៅនិងជំងឺឆ្លងគឺបណ្ឌិតអាណាតូលីចានៅក្នុងនេះផងដែរក៏យើងមានកិច្ចសម្ភាសន៍មួយជាមួយនឹងដុកទ័រពីបរទេសចាដូច្នេះសូមទស្សនាដូចតទៅជម្រាបសួរលោកស្រីវិជ្ជបណ្ឌិតបាទថ្ងៃនេះផងដែរខ្ញុំបាទមានកិត្តិយសនឹងសូមសួរសំណួរមួយចំនួនទាក់ទงទៅនឹងផ្នែកផលិតកម្មព្យាបាលCan you introduce about your name and your background? My name is Turabova Tatiana. I am medical and pediatric oncologist at IU Clinic. I studied medicine in Russia and in Singapore. I graduated medical academy in Russia in 1996. And since this time, I had residence in the area of surgery at first during 2 years. Since this time, also, I am working as a doctor. So my working experience as a doctor is 25 years already. Then I had training in medical oncology, in pediatric oncology, in breast diseases, and in hematology. So I studied generally in 2 countries, Russia and Singapore. My next question, okay, I would like to ask you more about which medical services can you provide. មានន័យថាខ្ញុំបាទចង់សួរលោកស្រីជាបណ្ឌិតថាតើផ្នែកវិទ្យាសាស្ត្រដែលបើកសេវាកម្មផ្ដល់ជូនអតិថិជនឬអ្នកជំងឺរបស់យើងបាទ At IU Clinic, I can provide next services. First of all, these are consultation of different patients with malignant and benign tumors, which include asking about patient complaint, about past medical history and family history also, after that physical examination, and then recommendations. Okay. ចាខាងមន្ទីរពេទ្យIU នេះគាត់ផ្ដល់សេវាកម្មមានដូចជាការពិគ្រោះពិភាក្សាជាមួយអ្នកជំងឺគ្រប់ជំងឺទាំងអស់មានទាំងដុំសាច់ស្លូតនិងដុំសាច់កាចការពិគ្រោះជំងឺនេះមានន័យថាគាត់ពិនិត្យទៅលើរាងកាយអ្នកជំងឺគាត់ផ្ដល់ព័ត៌មានទាក់ទងមួយការបកស្រាយទៅលើលទ្ធផលតេស្តឈាមឲ្យព័ត៌មានទាក់ទងមួយវិជ្ជវិទ្យាមានគាត់ជូនជាវិជ្ជវិទ្យា We can do also here different kind of injections, intramuscle, subcutaneous, intravenous, infusions also we can provide here. ចាហើយយើងផ្ដល់ជូនមានន័យថាយើងផ្ដល់នូវសេវាកម្មដូចជាការចាក់ថ្នាំដូចជាតម្រូវការចាក់សាច់ដុំចាក់តាមសរសៃចា
Okay, thank you so much for your answer about this. The next question I would like to ask you more. Which part of body cancer can affect? Unfortunately, cancer can affect any part of body, any place it can happen, but it's a little bit different in adults and in children. គ្រប់ជំងឺមហារីកទាំងអស់កើតគ្រប់ទីតាំងទាំងអស់នៃរាងកាយរបស់យើងគ្រាន់ប៉ុន្តែការកើតនេះវាខុសគ្នាទៅលើការកើតទៅលើកូនក្មេងនិងមនុស្សធំ If to say about all the world example, in adult people on the first place will be lung, then will be breast, and then will be colorectal. ចំពោះនិយាយជាលក្ខណៈទូទៅនៃជំងឺមហារីកបើចំពោះមនុស្សធំតកតងទៅលើសួតទៅលើដោះទៅលើ colorectal ផ្លូវបាត់ទាំងធំនិងពោះវៀនធំ Yes. If we speak about children around all the world, on the first place will be blood cancer, on the second place will be lymphoma, lymphatic tissue cancer, and on the third place will be brain tumors. ចំពោះមហារីកទៅលើកូនក្មេងជាទូទៅនៅលើពិភពលោកអ្នកគ្រូគាត់ប្រទះឃើញតកតងមួយជំងឺមហារីកគ្រាប់ឈាមតកតងមួយមហារីកទៅលើកូនកណ្ដៅនិងមហារីកមួយទៀតគឺមហារីក brain ទៅលើខួរក្បាល Yes. Okay, thank you. The next question, can you tell me something about common symptom or the sign of cancer? Some symptoms of cancer. First of all, it can be any lump, any mass everywhere, on the head, on arms, on body, on legs. តកតងមួយរោគសញ្ញាដែលយើងសម្គាល់ទៅលើជំងឺមហារីកវាមានទៅលើគ្រប់កន្លែងដូចជាវាមានឡើងកូនកណ្ដៅវាមានតកតងជាមួយនឹង legs, arms, head, body, legs, arms, everywhere. មានន័យថាវាមានកើតកូនកណ្ដៅនៅគ្រប់កន្លែងមានន័យថានៅលើដៃនៅលើកនៅលើជើង Yes. Another symptom, very frequent symptom is tiredness, weakness. ហើយរោគសញ្ញាផ្សេងទៀតអាចនឹងធ្វើឲ្យអ្នកជំងឺមានអារម្មណ៍ថាអស់កម្លាំងលហិតលហើយ It means patient doesn't have any serious symptoms, but he feels that suddenly he starts to be very tired. អ្នកជំងឺគាត់អត់មានឲ្យចេញរោគសញ្ញាអីធ្ងន់ធ្ងរឲ្យគាត់ដឹងទេប៉ុន្តែគឺភ្លាមមានន័យថាធ្វើឲ្យអ្នកជំងឺគាត់មានអារម្មណ៍ថាអស់កម្លាំងលហិតលហើយ The same also for loss weight and loss appetite, also frequent symptom. ហើយគាត់អាសាកើតមានដែរតកតងជាមួយនឹងគាត់ស្រក់គីឡូហើយនឹងមានន័យថាគាត់លែងឃ្លាន Another symptom, it can be any bleedings from nose, blood in urine, blood in stool, and also some kind of hemorrhagic rash on the body. នឹងរោគសញ្ញាមួយចំនួនទៀតមានដូចជាតកតងមួយការហូរឈាមចេញតាមច្រមុះតកតងមួយការហូរឈាមទឹកនោមមានលាយឈាមបាត់ពីធំមានលាយឈាម Yes. It can be persistent long time cough or also changes of voice. រោគសញ្ញាមួយទៀតអាចនឹងពាក់ព័ន្ធតកតងជាមួយក្អកមានន័យគាត់ក្អកជាប់រហូតក្អកជាប់នឹងមួយទៀតគាត់យើងអាចសម្គាល់ទៅលើអ្នកខ្លះគាត់ដូរសំឡេងមានន័យថាគាត់ស្អកសំឡេងគាត់ដូរទៅជាស្អក Can be difficulty to swallow ហើយពិបាកលេបទឹកមាត់ some kind of abdominal problem, long time constipation or opposite long time diarrhea ហើយពេលខ្លះទៀតវាធ្វើឲ្យយើងតលិមួករយៈពេលយូរឬអ្នកខ្លះមិនតលិមួរតែគាត់បែរជាមករា And one more symptom I can say that this is sores in mouth which very difficult to healing or don't repair. Sores in mouth which don't repair. មួយទៀតដែលគាត់សម្គាល់ឃើញតើតើមួយជំងឺនឹងដែលឲ្យជារោគសញ្ញាមានន័យថាតបៅមាត់នឹងគឺគាត់នឹងរ៉ាំរ៉ាយមិនអាចព្យាបាលជា So most frequently. Okay, the next question. Can you tell about the most frequent risk factor of cancer? The most frequent risk factors of cancer are, first of all, it's chemicals, and first from chemicals is smoking. តើតើមួយរោគសញ្ញា chemical factors កត្តាដែលធ្វើឲ្យប្រឈមជាមួយនឹងជំងឺមហារីកតើតើមួយគីមីតើតើមួយសារធាតុគីមីនោះមានន័យថាទី1គឺការជក់បារី Next thing, this is unhealthy diet, especially eating a lot of fat, animal fat, and drinking a lot of alcohol. មួយទៀតមានន័យថារបបអាហាររបស់គាត់ចូលចិត្តញ៉ាំអាហារដែលគ្មានសុខភាពដូចជាអាហារនោះខ្លាញ់អាហារផ្សែងច្រើន
ពួកញ៉ាំស្រាច្រើន Next physical factor is radiation, so it's very important thing, especially in developed countries. មួយទៀតតើតើមួយទៅលើពពួកគេហៅវត្ថុសកម្មដែលគាត់ប្រឈមជាមួយធ្វើការនៅកន្លែងវត្ថុសកម្មនឹងឯង Next, this is unhealthy lifestyle when people doesn't have enough activity. Sit at home, don't go anywhere, no any exercises. តើតើមួយរបៀបនៃការរស់នៅមួយទៀតមានន័យថាគាត់អត់ទម្លាប់ធ្វើគប់លំហាត់ប្រាណ And also obesity, overweight, which can be caused by this risk factor. ហើយកត្តាប្រឈមមួយទៀតមានន័យថាគាត់គីឡូគាត់ឡើងមានន័យថាធាត់ចុះខ្លាំងមានន័យគាត់ឡើងគីឡូខ្លាំងពេកក៏ប្រឈមនឹងជំងឺមហារីកដែរ Yes, it is especially for breast cancer and for colon cancer, obesity and low activity. ជាពិសេសទៅលើជំងឺមហារីកដោះហើយនឹងអ្នកមហារីកពោះវៀនធំមានន័យថាគាត់ខ្ជិលធ្វើលំហាត់ប្រាណនឹងឯងឲ្យគីឡូឡើង Yes. Another, this is genetic. If in family somebody has cancer, people can be in risk in this family, in risk of cancer. ហើយគាត់ប្រឈមជាមួយនឹងជំងឺមហារីកមួយទៀតនោះគឺដោយសារប្រវត្តិគ្រួសាររបស់គាត់ទាក់ទងមួយសែនមានន័យថាគាត់គ្រួសារគាត់នឹងពីមុនមកនឹងមានប្រវត្តិជំងឺមហារីកអីមួយនេះអាច Yes. So this is this is main risk Okay, factors. thank you. Okay. With the next question, I ask you more about what about the most frequent cancer in Cambodia? In Cambodia now the most frequent cancer are on the first place this is liver cancer, then breast cancer. So breast cancer before was low, now it's going up, and then this is lung cancer. ចំពោះដែលបទពិសោធន៍ដែលគាត់នៅព្យាបាលនៅស្រុកខ្មែរដែលគាត់សង្កេតឃើញច្រើននោះតកតងvớiជំងឺមហារីកគឺមហារីកខ្លាំងតកតងជាមួយនឹងមហារីកដោះកាលពីមុនមានកម្រិតទាបទេតែការវាកើនឡើងនិងមហារីក Lung. មហារីកសួតមួយទៀត Yes. Okay, thank you. Yes. About this answer. Okay. Next question, when people have to visit medical oncologists. First, this is if they have symptoms about which I said before. Yeah. អាការៈឬក៏នៅពេលណាដែលយើងពិគ្រោះជាមួយនឹងដុកទ័រខាងឯកទេសខាងជំងឺមហារីកមានន័យថាអាការៈដែលគាត់ព្រៀបរាប់តាំងពីលើមកមានដូចជាគាត់អស់កម្លាំងហិតលហើយគាត់ក្អកយូរគាត់ក្បាលក្នុងមាត់មើលមិនជាគាត់រាកឬក៏ទីតលមុខអាការៈទាំងអស់ហ្នឹងឬក៏មានលេខកូនកណ្ដោនៅទីតាំងណាមួយដែលគាត់សង្ស័យគឺគាត់ត្រូវមកជួបដុកទ័រឯកទេសខាងជំងឺមហារីក Yes. Next, people with risk factors. About risk factors also we said. មួយទៀតទៅលើគ្រួសារមានន័យថាបើសិនគ្រួសារគាត់មានប្រវត្តិដូចជាមហារីកពោះវៀនធំមហារីកដោះឬក៏មហារីកខ្លោមអីហ្នឹងគឺមានន័យថាគាត់ប្រឈមនឹងជំងឺអស់ហ្នឹងហើយអញ្ចឹងគាត់ត្រូវមកការ check up ជាមួយនឹងដុកទ័រឯកទេស Yes, it's an oncology checkup. Yes. Next, this is people who has already oncology disease and whom we have to treat. They come for treatment regularly. Example, when we provide chemotherapy, some people come every 3 weeks, somebody every 2 weeks, like this. ហើយនឹងអ្នកជំងឺដែលគាត់មានន័យថាគាត់មានជំងឺមហារីកហើយអញ្ចឹងគាត់អាចចោលឯកទេសដុកទ័រជួបមួយដុកទ័រជំងឺមហារីកបាននៅគឺគាត់ត្រូវនៅក្រោមការគ្រប់គ្រងរបស់ដុកទ័រមានថារាល់មួយខែឬក៏3ខែគាត់ត្រូវមកតាមដានសុខភាពមួយអ្នកគ្រូមួយដុកទ័រឯកទេសខាងជំងឺមហារីក By Sapada. Yes. 2 សប្តាហ៍ 3 សប្តាហ៍មកតាមដាន Next, these patients who are finishing already oncology treatment, they come for post-treatment follow-up regularly. ហើយនឹងអ្នកជំងឺដែលគាត់ព្យាបាលជំងឺមហារីកហើយមានគាត់ព្យាបាលហើយមានន័យថាយើងត្រូវមក check up បន្ទាប់ពីគាត់ព្យាបាលរួច Yes, like this. My last question I would like to ask you about how to prevent cancer. To prevent cancer, first of all, need to exclude risk factors. Yeah. ដើម្បីការពារជំងឺមហារីកហ្នឹងមានថាដំបូងគឺយើងត្រូវដឹងថាទី1គឺគ្រួសារយើងអត់មានពាក់ព័ន្ធមួយជំងឺហ្នឹងទេ We recommend healthy lifestyle, do more physical exercises. មានន័យថាយើងបដូរទៅរបៀបនៃការរស់នៅមានថាយើងត្រូវធ្វើការលំហាត់ប្រាណ
Simple walking together with your friends, with your family, it will be also kind of physical exercises. So need to walk out of home on the nature. Sometime in province, it will be very helpful, and I hope it will be first step to prevent cancer. ដើម្បីការពារបានណាមានតែយើងហាត់ប្រាណទោះដើរក៏ដោយរត់ក៏ដោយយើងអាចនៅតាមខែឬលក្ខណៈបុត្រភ័ក្រគ្រួសារអីចឹងដើម្បីជៀសវាងជំងឺហ្នឹងមិនដែលយើងការពារ Stop or reduce smoking. It's also prevention. ជក់បារីគឺគាត់ត្រូវឈប់ញ៉ាំបារី Stop using too much alcohol. មានន័យថាបើសិនអ្នកជំងឺហ្នឹងគាត់ចូលចិត្តញ៉ាំស្រាមានន័យថាគាត់ប្រឈប់អត់បានទេប៉ុន្តែគាត់ត្រូវកាត់បន្ថយក្នុងការញ៉ាំស្រា Follow rule for cancer screening regularly. តាមដានជាមួយនឹងដើម្បីយើងរកតាមដានតេស្តជំងឺមហារីកណា Yes, healthy diet, eat less fat, eat more fruits and vegetables. នឹងទៅលើរបបអាហារហ្នឹងគឺត្រូវអត់សម្បូរខ្លាញ់ទេហើយយើងត្រូវញ៉ាំជាតិពុកបន្លែនិងផ្លែឈើឲ្យបានច្រើន Yes, and also one more thing to prevent some cancers is vaccination. In Cambodia, it's important thing. This is vaccination against hepatitis B and against human papilloma virus. ហើយដើម្បីការពារជំងឺមហារីកមួយចំនួននោះយើងអាចមានវ៉ាក់សាំងការពារដូចជាវ៉ាក់សាំងអេបតៃទីវ៉ាក់សាំងរលាកថ្លើម B មានន័យយើងអាចចាក់ការពារនិងវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូន Yes, so these are main and simple way to prevent cancer. ហើយនឹងតកតងមួយគីឡូអីហ្នឹងយើងនិយាយរួមការពារជាលក្ខណៈធម្មតាដែលនិយាយទាំងអស់ហ្នឹងដើម្បីយើងជៀសវាងទាំងអស់គ្នា Yes. Yes. Okay, thank you so much for your answer here. Okay, finally, what is your any comment or message to your patients about the cancer here? I would like to say that need to do diagnosis and treatment of oncology diseases as soon as possible when you see any problems or complaints, because when we start treatment early, treatment will be more successful, and which is also important, it will be cheaper. So to save life, need to come to doctor early and start treatment as soon as possible. ចំពោះយោបល់របស់គាត់ជាឯកទេសខាងជំងឺមហារីកដើម្បីបង្ការនិងយើងរកដំណាក់កាលដំបូងនៃជំងឺមហារីកមានន័យថាយើងត្រូវមានមកតាមដានជាមួយដុកទ័រលក្ខណៈថែសុខភាពបើសិនយើងដឹងថាដំណាក់កាលដំបូងគឺយើងងាយស្រួលក្នុងការព្យាបាលក៏មិនអស់បន្លាយច្រើនដូចយើងដំណាក់កាលចុងក្រោយដែលយើងតាមដានឃើញដែរ Yes. អរគុណប្រិយមិត្តទូទស្សនិកជនដែលបានតាមដានកិច្ចសម្ភាសន៍រវាងខ្ញុំបានជាមួយនឹងលោកស្រីតាយ៉ាណាដែលបានមានប្រសាសន៍បោះក្បាយទាក់ទងទៅនឹងជំងឺមហារីកដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាជាចុងបញ្ចប់នេះខ្ញុំបាននឹងក្រុមការងារសូមជម្រាបលាបាទសូមអរគុណ សូមអរគុណជម្រាបលា មន្ទីរពេទ្យសាកលវិទ្យាល័យអន្តរជាតិសែនសុខជាមន្ទីរពេទ្យកម្រិតស្តង់ដារអន្តរជាតិមានលទ្ធភាពពិនិត្យនិងព្យាបាលខ្ពស់ដូចជាមន្ទីរពេទ្យនានានៅឯបរទេសដោយមន្ទីរពេទ្យបានបំពាក់នូវឧបករណ៍បរិក្ខារទំនើបដែលពិភពលោកកំពុងតែប្រើប្រាស់នាពេលបច្ចុប្បន្នព្រមទាំងប្រមូលផ្ដុំដោយវិជ្ជបណ្ឌិតឯកទេសគ្រប់ជំនាញចម្រុះជាតិសាសន៍ដែលមានបទពិសោធន៍ជាច្រើនឆ្នាំមន្ទីរពេទ្យសាកលវិទ្យាល័យអន្តរជាតិសែនសុខ សេចក្តីជូនដំណឹងសាកលវិទ្យាល័យអន្តរជាតិចាប់បើកបង្រៀនថ្នាក់បរិញ្ញាបត្រជំនាញអនាម័យនិងការបង្ការរោគសុខភាពសាធារណៈសុខភាពសហគមន៍មីក្រូជីវសាស្ត្រជីវៈបច្ចេកវិទ្យានិងគីមីជីវសាស្ត្រចាប់ទទួលចុះឈ្មោះចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅសម្រាប់ព័ត៌មានលម្អិតលេខទូរស័ព្ទ017 92 69 69 016 423 666 023 88 16 23
និង 016 513 666 Telegram 016 423 666 Page Facebook IU International University Website www.iu.edu.kh អាស័យដ្ឋានទំនាក់ទំនងអគារលេខ89-95 ផ្លូវ1011 កែង 1984 សង្កាត់ភ្នំពេញថ្មី ខណ្ឌសែនសុខ រាជធានីភ្នំពេញ